អ្នកវិភាកបានលើកឡើងថាដោយសារការខ្វះខាតវัฒនភិបរបស់អ៊ុយក្រែននៅលើសមរភូមិអរិភាពកំពុងឈួតទៅរកភិបតរចរហើយថារុស្ស៊ីអាចនឹងដណ្ដើមយកទឹកដីអ៊ុយក្រែនកាន់តែច្រើននឹងឈ្នះសង្គ្រាមស្របពេលជាមួយគ្នានោះស្ថាបនិកក្រុមហ៊ុន SpaceX និង Tesla លោក Elon Musk បានគបបញ្ជាក់ថាកងទ័ពអ៊ុយក្រែនបានរងការខូចខាតយ៉ាងធំធេងអំឡុងពេលព្យាយាមវាយលុកតបតនងកងកម្លាំងរុស្ស៊ីខណៈដែលទីក្រុងគៀវមិនអាចសម្ដែងបានស្នាក់ដៃជាដុំកំពួនអ្វីនោះទេកាលពីពេលថ្មីៗកន្លងទៅនេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានផ្ដោតការបានប្រមាណពីទំហំនៃការខាតបង់របស់អ៊ុយក្រែនក្នុងការពន់ពងវាយលុកប្រឆាំងនឹងកងទ័ពរុស្ស៊ីដោយលោកបានអះអាងថាទីក្រុងគៀវបានបាត់បង់កងទ័ពជាង71000នាក់រត់ក្រ 543គ្រឿងនឹងរទេះរពីដៃប្រភេទផ្សេងផ្សេងគ្នា71.8000តគ្រឿង